ួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាថ្ងៃឡើងថ្ងៃទី5ខែមិថុនាឆ្នាំ2019សូមស្វាគមន៍លោកអ្នកមកកានេតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទសញ្ញា4យ៉ាងដែលបង្ហាញថាអ្នកជាសិស្សរបស់ព្រះយេស៊ូវព្រះគម្ពីរអេភេសូជំពូក4ខ13រហូតដល់យើងទាំងអស់រួមគ្នាមានជំនឿតែមួយមានគំនិតតែមួយក្នុងការស្គាល់ព្រះបុត្រារបស់ព្រះជាម្ចាស់និងទៅជាមនុស្សពេញវ័យឡើងដល់កម្ពស់របស់ព្រះគ្រីស្ទដែលបំពេញអ្វីៗទាំងអស់ព្រះមេអ្នកស្ដាប់ជាទីមេត្រីបុគ្គលម្នាក់ទោះបីជាលោកមានលក្ខណៈខុសពីបណ្ដាជនប៉ុន្តែលោកមិនឯកាឡើយលោកមានដួងចិត្តដ៏កក់ក្ដៅលោកតែងតែជំរុញចិត្តមនុស្សហើយលោកក៏មានការខ្វែងគំនិតជាមួយមនុស្សខ្លះផងដែរភ្នែករបស់លោកពោពេញដោយសេចក្ដីស្រឡាញ់ក្មេងៗស្រឡាញ់ចូលចិត្តលោកហើយអ្នកផ្សេងមានអារម្មណ៍ថាលោកអាចមើលធ្លុះដល់ព្រលឹងរបស់គេលោកមានឈ្មោះថាព្រះយេស៊ូវហើយរបៀបដែលទ្រង់កសាងក្រុមមួយមានលក្ខណៈខុសគ្នាស្រឡះពីរបៀបដែលយើងកសាងក្រុមនាពេលសប្តាហ៍ព្រះគ្រីស្ទបានបង្រៀនថាក្រុមតូចមួយដែលស្មោះស្ម័គ្របដូរផ្ដាច់ចំពោះបុព្វហេតុរបស់ទ្រង់អាចសម្រេចការងាររបស់ទ្រង់ខ្លាំងជាងអ្នកកាន់សាសនាមួយក្រុមធំដែលគ្រាន់តែមានការបញ្ញាចិត្តបន្តិចបន្តួចចំពោះព្រះរាជរបស់ទ្រង់ប៉ុន្តែឲ្យតម្លៃខ្លាំងទៅលើមហិច្ឆតារបស់គេទៅវិញជារឿយៗព្រះយេស៊ូវមានបន្ទូលអំពីការខ្លាយជាសិស្សហើយទ្រង់ពិតជាចង់បង្ហាញគំរូមួយអំពីអត្តន័យនៃការបញ្ញាចិត្តជាសិស្សនេះការសិក្សាទៅលើអ្វីដែលទ្រង់បានមានបន្ទូលអាចជួយឆ្លើយសំណួរថាតើអ្វីទៅជាសិស្សជាដំបូងព្រះយេស៊ូវបានមានបន្ទូលថាសិស្សគឺជាអ្នកដើរតាមព្រះយេស៊ូវបានប្រាប់សិស្សទ្រង់ថាជូលីឈើឆ្កាងរបស់អ្នកហើយដើរតាមខ្ញុំចុះបើមានអាកំបាំងមួយចំពោះជីវិតជាគ្រីស្ទបរិស័ទវាគួរតែជាអាកំបាំងនៃការផ្លាស់គំនិតជាថ្មីរាល់ថ្ងៃអាកំបាំងនៃការលីឈើឆ្កាងរាល់ថ្ងៃដើម្បីដើរតាមទ្រង់លោកពូលបានសរសេរទៀតថាមនុស្សខាងក្នុងកំពុងតែកែឡើងជាថ្មីពីមួយថ្ងៃទៅមួយថ្ងៃព្រះគម្ពីរកេរិនថូសខ្សែទី2ជំពូក4ខ16ការដើរតាមព្រះគ្រីស្ទគ្រាន់តែជាការរស់នៅរាល់ថ្ងៃដោយព្យាយាមដើរតាមគំរូរបស់ទ្រង់ប៉ុណ្ណោះទី2ព្រះយេស៊ូវមានបន្ទូលថាសិស្សគឺជាអ្នករៀនសូត្រវាគួរឲ្យចាប់អារម្មណ៍ដែលគាត់សម្គាល់ថាពាក្យជាភាសាក្រិកសម្រាប់សិស្សគឺជាពាក្យដែលចេញមកពីពាក្យmantano ដែលមានន័យថារៀនសូត្រដូច្នេះសិស្សដ៏ពិតគឺជាអ្នករៀនសូត្រជាម្នាក់ដែលរៀនដោយសារតែគាត់ត្រូវបានបង្ហាត់បង្រៀនដោយព្រះវិញ្ញាណបរិសុទ្ធព្រះម្នាក់ស្ដាប់ជាទីស្រឡាញ់តើលោកអ្នកស្គាល់ព្រះបន្ទូលរបស់ព្រះកម្រិតណាហើយតើអ្នកដឹងពីភាពខុសគ្នារវាងការគម្ពីរសញ្ញាចាស់និងការគម្ពីរសញ្ញាថ្មីដែរឬទេតើអ្នកដឹងថានរណាជាអ្នកនិពន្ធព្រះគម្ពីរហេប្រឺដែរឬទេបើព្រះគម្ពីរជាសិភៅពុំរបស់យើងជាសិភៅសម្រាប់ជីវិតខាងវិញ្ញាណរបស់យើងដូច្នេះយើងត្រូវតែមានការយល់ដឹងឲ្យកាន់តែច្រើនអំពីវាគ្រីស្ទបរិស័ទជាច្រើនអ្នកមានលក្ខណៈដូចជាអ្វីមួយដែលយើងហៅថាដើមបុនសៃtree ដើមឈើមួយប្រភេទនេះមានកម្ពស់ប្រហែលជា46សង់ទីម៉ែត្រដើមឈើដ៏តូចនេះមានរូបរាងយ៉ាងល្អស្អាតប៉ុន្តែវាទឿមិនខ្ពស់ឡើយហើយវាមិនដែលលូតលាស់ខ្លាចជាដើមឈើដែលពេញទំហំរបស់វាឡើយជាច្រើនឆ្នាំមុនជនជាតិជប៉ុនបានរកឃើញថាបើឫសនៃដើមឈើត្រូវបានកាត់ផ្ដាច់
ហើយមេឃរបស់វាត្រូវបានបង្កាត់យ៉ាងល្អនោះអ្នកអាចបង្កើតកូនដើមឈើមួយយ៉ាងល្អស្អាតប៉ុន្តែវានឹងមិនអាចលូតលាស់ដល់ភាពពេញវ័យរបស់វាឡើយនេះគឺជារូបភាពមួយអំពីកងទ័ពគ្រឹះបរិស័ទដ៏ច្រើនសន្ធឹកសន្ធាប់នាពេលសប្តាហ៍ពួកគេដូចជាដើមឈើបុនសៃដែលមិនទទួលបានការដឹងខ្នាតពេញលេញអំពីព្រះគ្រីស្ទឡើយបានន័យថាអ្នកមិនអាចរីចម្រើនឡើងទៅរកភាពចាស់ទុំបានឡើយបើតាមបទគម្ពីរពេត្រុសខ្សែទី1ចំពុក2ខ2ដោយគ្មានទឹកដោះសុទ្ធខាងវិញ្ញាណវិញដូចទៅរួចដែលទើបនឹងកើតដើម្បីឲ្យអ្នករាល់គ្នាចម្រើនឡើងដល់ការសង្គ្រោះទី3ព្រះយេស៊ូវមានបន្ទូលថាសិស្សគឺជាអ្នកចេះស្រឡាញ់គេត្រូវស្រឡាញ់ម្ចាស់របស់គេយ៉ាងខ្លាំងរហូតដល់គេមានសេចក្តីស្រឡាញ់សម្រាប់អ្វីៗគ្រប់យ៉ាងនិងមនុស្សគ្រប់គ្នាដោយគ្មានកន្លែងសម្រាប់ចិត្តស្អប់ឡើយព្រះយេស៊ូវមានបន្ទូលថាអ្នកណាស្រឡាញ់ឪពុកម្ដាយខ្លាំងជាងស្រឡាញ់ខ្ញុំអ្នកនោះមិនសមនឹងធ្វើជាសិស្សរបស់ខ្ញុំឡើយអ្នកដែលស្រឡាញ់កូនប្រុសកូនស្រីរបស់ខ្លួនខ្លាំងជាងស្រឡាញ់ខ្ញុំក៏មិនសមនឹងធ្វើជាសិស្សរបស់ខ្ញុំដែរព្រះគម្ពីរម៉ាថាយជំពូក10ខ37ព្រះយេស៊ូវបានប្រកាសថាសិស្សជាម្នាក់ដែលយកព្រះគ្រីស្ទជាខ្នាតដ៏ពិតរបស់ខ្លួនដើម្បីវាស់វែងនឹងជីវិតនិងគុណតម្លៃលោកដាវីត Livingstone ដែលជាបេសកជននៃសេចក្តីជំនឿដ៏ពូកែម្នាក់មាននៅបាវចនាជីវិតរបស់គាត់ថាខ្ញុំនឹងមិនឲ្យតម្លៃទៅលើអ្វីមួយដែលខ្ញុំមានឬទ្រព្យសម្បត្តិដែលខ្ញុំមាននោះឡើយលុះត្រាតែវាមានភាពតាក់ទងទៅនឹងព្រះរាជរបស់ព្រះជាម្ចាស់គាត់ចង់មានន័យថាបើសិនជាទ្រព្យសម្បត្តិគេឈ្មោះអ្វីៗទាំងអស់ដែលគាត់មានដើម្បីប្រើសម្រាប់ពង្រីកអាណាចក្រទ្រង់សម្រាប់ព្រះរាជរបស់ព្រះជាម្ចាស់នោះគាត់ឲ្យតម្លៃចុះជាការពិតសិស្សម្នាក់អាចត្រូវបានកើតមកនិងត្រូវបានរៀនសូត្រយើងកើតមកខ្លាចជាសិស្សនៅពេលដែលយើងកើតជាថ្មីហើយចាប់ផ្ដើមដើរតាមព្រះយេស៊ូវប៉ុន្តែយើងត្រូវការការរៀនសូត្រជាបន្តបន្ទាប់នៅពេលដែលយើងរស់នៅម្ដងមួយថ្ងៃតាមរយៈការសារភាពអំពើបាបនិងភាពបរាជ័យរបស់យើងហើយព្យាយាមដើរតាមគំរូរបស់ព្រះយេស៊ូវចុះសិស្សមិនមែនជាមនុស្សល្អឥតខ្ចោះឡើយគាត់គ្រាន់តែចាប់ផ្ដើមដើរតាមព្រះសង្គ្រោះមួយអង្គដែលល្អឥតខ្ចោះនៅក្នុងសេចក្តីស្រឡាញ់និងការបន្ទាបខ្លួនប៉ុណ្ណោះយើងកំពុងតែដើរតាមគំរូរបស់ទ្រង់ដោយព្រះគុណរបស់ព្រះហើយទោះបីជាយើងជំពប់ជើងដួលក៏ដោយយើងក៏នឹងក្រោកឡើងហើយបន្តដើរតាមព្រះយេស៊ូវទៀតនោះហើយជាអត្ថន័យនៃការក្លាយជាសិស្សសូមអរគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1ជំពូក1ពីខ12ដល់ខ20អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org